Bismillahirrahmanirrahim. Nengai semnu piakpon to nengka caut prokan. Rabah Sheikh Ahmad bin Zaini Dahlan tole Sheikhul Islam Muhammad bin Abdul Wahab. Wemem ciciran sat jereung. Hai piak ciciran teng ka caut prokan nu serta cie. Ka caut prokan liap po hai nengko hak sat sat. Lalu jeung jong swang jol ampi reung nang jeung Moskwa san na ampi Sheikh Ahmad bin Zaini Dahlan keu kot ti mufti Makkah kot kaat no chnam 1232 Hijrah kraoy pi Sheikh Muhammad bin Abdul Wahab slap phak phael jeung 20 jeung chnam da sa Sheikh Muhammad bin Abdul Wahab kot slap no chnam 1206 Hijrah ជាង ក្រោយ គ្នា 20 ឆ្នាំ ជាង Sheikh Ahmad Zaini Dahlan គាត់ លាប ពណ៌ ជា ច្រើន ណា ទៅ លើ Sheikh Muhammad bin Abdul Wahab ដូច ជា ថា Sheikh Muhammad bin Abdul Wahab សម្លាប់ គេ សម្លាប់ ulama សម្លាប់ abriya អ្នក muslimin បរិសុទ្ធ ស្អាត ត្រឹម ត្រូវ ល្អ ត្រឹម ត្រូវ គាត់ សម្លាប់ ហើយ និយាយ ខ្លី តាំង ពី គាត់ ចូល ដល់ ទឹកដី Makkah តាមពិត គាត់ កើត នៅ មក្កា នឹង ហើយ ក៏ ប៉ុន្តែ បន្ទាប់ ពី គាត់ ឡើង តំណែង ជា មុហ្វទី មក្កា រួច មក អ្វី ដែល គាត់ ធ្វើ មុន គេ នឹង គឺ គាត់ បាន សាង សង់ គេ ហៅ បណ្ណាគារ មួយ ឬ ក៏ កន្លែង បោះ ពុម្ព សិភៅ ហើយ នៅ ពេល នឹង គឺ គាត់ បោះ ពុម្ព គីតាប របស់ គាត់ មួយ ចំនួន ដូច ជា គីតាប អល់ហ្វូតូហាត អល់អ៊ីស្លាមីយ៉ា kitab khulasa al-kalam fi bayan umara al-balid al-haram kitab ar-risalah fi ar-radd 'ala al-wahhabiyyah kitab fitnatul wahhabiyyah nang kitab sain-sain tiet chea pisah kitab dael chong vai proha nang liep po to leu shaykhul islam muhammad bin abdul wahhab nang tae mdaong cheang pe kot tveu maktabah nang sang sang ge hau tha banna kia nang hai គាត់ បោះ ពុម្ព គីតាប ដែល ពាក់ ព័ន្ធ នៅ រឿង លាប ពណ៌ ទៅ លើ វ៉ាហ្ប៊ី ហ្នឹង ហើយ គាត់ បាន ចែកចាយ ណា ចែកចាយ នៅ គីតាប ទាំង អស់ ហ្នឹង ទៅ ឲ្យ ពួក អ្នក មក ធ្វើ ហាជី ពី គ្រប់ តំបន់ ពី គ្រប់ ប្រទេស គ្រប់ ប្រទេស តំបន់ អារ៉ាប់ និង ប្រទេស តំបន់ អាស៊ី អាគ្នេយ៍ តំបន់ ណា ក៏ មាន ដែរ អ្នក ដែល ទៅ ធ្វើ រកុន ហាជី សម័យ ហ្នឹង ហ្នឹង គឺ គាត់ ចែក ដោយ ការ ដោយ មាន ការ ជ្រោម ជ្រែង ពី គេ ហៅ ថា ថ្នាក់ ដឹក នាំ របស់ រដ្ឋបាល នៅ ទីក្រុង មក្កា នៅ សម័យ ហ្នឹង អញ្ចឹង យើង ដឹង ហើយ រដ្ឋបាល ទីក្រុង មក្កា សម័យ ហ្នឹង គឺ គ្រប់គ្រង ដោយ តកូល អាស-Sharif អញ្ចឹង មាន Sharif Ghalib bin Musa'ad Sharif Mas'ud Sharif MCC អញ្ចឹង គ្រប់គ្រង ដោយ គេ ហៅ ថា អ្នក នយោបាយ តកូល អាស-Sharif ដែល ជា ការ លើក ឲ្យ កាន់ អំណាច ដោយ គេ ហៅ ថា រដ្ឋាភិបាល អល-Osmaniyah ដែល យើង ហៅ ថា គេ ហៅ ថា អី គ្រាជាន Osman ឬក៏ Daulah Osmaniyah ហើយ យើង ដឹង ថា Daulah Osmaniyah នេះ គឺ ចេញ ពី ប្រទេស ទី កន្លែង ធំ ដែល ជា Daulah Osmaniyah គឺ នៅ ប្រទេស Turkey ហើយ ពុំមែន ជា Arab ទេ យើង ដឹង ហើយ ថា Daulah Osmaniyah ពុំមែន ជា រាជការ ឬ រដ្ឋាភិបាល Arab ទេ តែ ដោយ សារ វ៉ៃ យក ទីក្រុង Makkah បាន គ្រប់គ្រង Makkah នោះ តែ ម្ដង អញ្ចឹង ពេល នោះ Sheikh Ahmad Zaini Dahlan ហ្នឹង ត្រូវ បាន មេ ដឹក នាំ នៃ នៃ រាជការ របស់ Bani Osman ឬ ក៏ Daulah Osmaniyah នេះ លើក បន្ទប់ ធ្វើ ជា Mufti ហើយ ឲ្យ ធ្វើ ជា មេ ដឹក នាំ សាសនា នៅ Makkah នោះ តែ ម្ដង អញ្ចឹង ដោយ មាន ការ ជ្រោម ជ្រែង ពី រដ្ឋាភិបាល នៅ ទីក្រុង Makkah ហ្នឹង ជា រដ្ឋាភិបាល របស់ គេ ហៅ ថា Daulah Osmaniyah ហ្នឹង អញ្ចឹង ធ្វើ ឲ្យ ការ លាប ពណ៌ ទៅ លើ Muhammad bin Abdul Wahab ហ្នឹង ឯង កាន់ តែ មាន ប្រសិទ្ធភាព ដោយ សារ អី ដោយ សារ Daulah Osmaniyah នេះ គឺ ខ្លាច បំផុត នៅ ការ ដណ្ដើម អំណាច ពី សំណាក់ បពួក របស់ Amir Muhammad bin Saud ទៀត បពួក ដែល យើង បាន ស្ដាប់ ពី ថ្ងៃ មុន ហ្នឹង ពាក់ព័ន្ធ នឹង រឿង Amir Muhammad bin Saud ដែល កាន់ កាប់ តំបន់ Arab Saudi បច្ចុប្បន្ន នេះ នៅ តំបន់ ទីក្រុង Riyadh អី ហ្នឹង អញ្ចឹង ពួក គេ ហៅ ថា Daulah Osmaniyah នេះ ខ្លាច ខ្លាច បាត់បង់ អំណាច ខ្លាច ចាញ់ លើ ស្នាដៃ របស់
tekol Muhammad ke hata robah perang macam Muhammad bin Saud ni jang thua oi kot ke hata jumrun ឬ ក៏ ជួយ ជំរុញ ក្នុង ការ លាប ព័ត៌ ទៅ លើ Sheikh Muhammad bin Abdul Wahhab ព្រោះ គាត់ ដឹង ថា Sheikh Muhammad bin Abdul Wahhab នេះ គឺ មាន ta'aqud ឬ tahaluf កិច្ច សន្យា ជាមួយ នឹង តកូល Ali Saud នៅ ក្នុង ការ ផ្សព្វផ្សាយ មាគា ពិត ហើយ នឹង ជួយ ជ្រោម ជ្រែង នៅ ក្នុង ការ បង្កើត រាជការ Islam Arab មួយ តាម មាគា Quran និង Sunnah អញ្ចឹង ធ្វើ ឲ្យ Daulah Osmaniyah នេះ រាជការ ខាង Osmaniyah នៅ Turkey នេះ ខ្លាច រអា ជា ខ្លាំង អញ្ចឹងសេអាហ្មាត់ហ្សៃនីដាឡានគាត់បានសរសេរគីតាបជាច្រើនដែលពាក់ព័ន្ធចោតប្រកាន់ទៅលើសេមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់ថាសម្លាប់គេថាសម្លាប់អ្នកអ៊ីស្លាមសម្លាប់អ៊ូឡាម៉ាបង្ហូរឈាមទឹកខ្វៀរអញ្ចឹងបើយើងមើលការទឹកខ្វៀរនោះគឺអត់មានអីផ្សេងទេការទឹកខ្វៀរគឺបានន័យថាចោតទៅលើសេមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់ថាកាត់គេកាហ្វៀរដោយអ្នកអ៊ីស្លាមត្រឹមត្រូវនៅអ៊ូឡាម៉ា ហើយដូចនេះហើយការទឹកហ្វៀររបស់ឈីមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់នេះគឺមួយចំនួនតូចទៅលើមនុស្សដែលក្បត់នឹងសាសនាដូចជាតូស៊ូយូតសុំពីគូបូរដូចជាតូគេហៅថានាំគ្នាតូតវ៉ាហ្វជុំវិញគូបូរហ្សេតអ៊ីប្នុលខតតបហើយជាដើមឡាក់នឹងឡាក់អ្នកគេហៅថាធ្វើទង្វើដែលនាំឲ្យឈីរិកមួយចំនួនតែប៉ុណ្ណោះដែលឈីមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់គាត់កាត់ថាប្រការ ដែលនាំឲ្យធ្លាក់កាហ្វេហើយគាត់បានទឹកខ្វៀតទៅលើបុគ្គលឡើយអាហ្នឹងយើងមើលជាក់ស្ដែងហើយដូច្នេះហើយឈីសៃនីដាឡានបើមានការសរសេរនៅក្នុងគីតាបមួយទៀតដោយសារឈីសៃនីដាឡានគឺគាត់ទទួលរិជវ៉ាឬក៏ទទួលសំណូកពីបណ្ដាលមេដឹកនាំអារ៉ូហ្វីឌីពួករ៉ូហ្វីឌីអាស៊ីអះ នៅសម័យហ្នឹងអញ្ចឹងគាត់កាត់ហុកគំរហូតដល់គេហៅថាប៊ីអ៊ីស្លាមអាប៊ីតាលីបអពុករបស់សៃណាអាលីក៏ជូលអ៊ីស្លាមហើយកាត់ហុកគំផ្សេងៗទៀតពាក់ព័ន្ធនឹងសរសើរទៅលើអាលីលបេតសិហាមែនសរសើរត្រឹមតែសរសើរទេសរសើរដោយជ្រុលជ្រុះទៅលើតកូលរបស់អាលីលបេតឬក៏តកូលខ្សែស្រឡាយរបស់សៃណាអាលីរ៉ាឌីអល់ឡោះអានហូដោយសារការមានសំណូកសោកបានពីពូស៊ីអះហើយ បើយើងក៏លេខទៅមើលគីតាបដល់គាត់សរសេរហ្វូទូហាតអ៊ីស្លាមៀហើយនឹងគីតាបអារីសាឡាហ្វិររ៉ាឌីអាឡាលវ៉ាហាប៊ីយ៉ាងពីរគីតាបនេះគឺចាក់ប្រធានគ្នាណាពីរគីតាបនេះគឺចាក់ប្រធានគ្នាដោយគីតាបក្នុងគីតាបអាល់ហ្វូទូហាតអ៊ីស្លាមៀហ្នឹងគាត់និយាយអំពីគេហៅថាម៉េចគេហៅថាអ៊ីស្លាមដែលគាត់គេហៅថាដាក់កាន់មាគាដូចគាត់នេះឯងគឺចំនួនតិចតួចណាស់ ណាចំនួនតិចតួចណាស់ហើយមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់ហ្នឹងគឺអ្នកតាមវានឹងគឺអ្នកតាមគាត់ហ្នឹងមនុស្សច្រើនមានមកភូមិទៅមកភូមិទៅមកភូមិគឺការវងវែងឯងកាន់តែសពផ្សាយពេញណាពេញណីអញ្ចឹងគាត់បានគាត់ចាត់ទុកគាត់អ្នកចំនួនតិចហើយអ្នកតាមមូហាម៉ាត់បិនអាប់ឌុលវ៉ាហាប់មានចំនួនច្រើនរៀបដាល់មួយថ្ងៃទល់មួយថ្ងៃដោយសារភាពវងវែងពីព្រោះអល់ឡោះស៊ុបហានាហូវតាឡាមិនបានសរសើរទេទៅលើអ្នកចំនួនច្រើន
tiết đấy Allah mình sờ xa tới chấm bùn để chấm nôn trán tại Allah sờ xa chấm nôn này chấm nôn tịt mình chẳng quạt lực lang bẹp nằng rồi ai nó nói kitab Ar-Risalah fi Raddi 'ala al-Wahhabiyyah rồi có kitab Firsatul Wahhabiyyah này cứ quạt chặt tục Muhammad bin Abdul Wahhab nom monomia kia đo tít chặt pi sao mai Syekhul Islam Ibn Taymiyyah mọi đoàn Muhammad bin Abdul Wahhab pram một mươi rồi năm quạt ha mẹ đặt chư tam mẹ kia Wahhabi ni tích tu chẳng là mật đo và man sai nẹ hò quận gì bài nắng hai đứa trẻ nẹ can là tam mẹ kia bà quận cứ chẳng lừa lục chẳng quạt nghĩa tờ lót tờ đó ông nuốt bị cá trầm nuốt tràn mình nấy nẹ đặt đa tam mẹ kia đôi quạt anh nắng dương mơ bị phiệp kỳ hào tha mình si trong quạt nẹ rồi viên kitab đi nè hai mũi tiết bây giờ kể lại tờ mơ kitab đã sắp xếp đòi Sheikh Muhammad Bashir As-Sawani non dia quan chức ulama India nó sau mai cầu những đấy nó sau mai Sheikh Ahmad Zaini Dahlan nằng mong cứ quan sắp xếp kitab Muisiyanatul Insan An Waswisati Sheikh Dahlan
ើគាត់ធ្លាប់ហៅសេះដាឡាហ្នឹងទៅបរិហាជាមួយនឹងគាត់ណុនឌីអញ្ចឹងពេលនោះគាត់ឲ្យដាឡលប៊ូរហានផ្ោះតាជាច្រើនពាក់ព័ន្ធទៅនឹងអាកីដារបស់ Sheikh Islam Muhammad bin Abdul Wahhab អាកីដាអាលីសុនណាវលជាម៉ាអ៍បែបណាតា Sheikh Ahmad Zaini ដាឡាចង់ចប់អត់អាចឆ្លើយតបអ្វីជាមួយនឹងគាត់ទេហើយមានតែលៀបពណ៌ថែមថាពួកតាក្វីតពួកតាបឌីកពួកថាគេវិទ្យាគ្រាន់តែគេទៅសុំពីកូបូតចឹងចុះបញ្ចប់ Sheikh Muhammad Bashir As-Sawani គាត់សរសេរគីតាមួយ Siyanatul Insan an wasfi zati Sheikh Zaini Dahlan ចឹងគីតាហ្នឹងឯងគឺបើយើងទៅអានមើលទៅច្បាស់ណាស់ថាគាត់និយាយអំពីប្រវត្តិ Sheikh Ahmad Zaini Dahlan យ៉ាងម៉េចហើយលៀបពណ៌របស់គាត់ចំពោះ Sheikh Muhammad bin Abdul Wahhab ហ្នឹងគឺយ៉ាងម៉េចរីឯមសអាឡាមួយទៀតពាក់ព័ន្ធទៅនឹងគីតាបណាគីតាបដែលប្អាយតរបងគាត់ណាសេះសូឡៃម៉ានប៊ីនអាប់ឌុលវ៉ាហាប់ដែលសេះអាម៉ាត់ហ្សៃនីដាឡានលើកឡើងថាសេះសូឡៃម៉ានប៊ីនអាប់ឌុលវ៉ាហាប់ជាពុះមួយបង្កើតបងបង្កើតរបស់សេះមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់ក៏ប៉ុន្តែតែងតែប្រឆាំងរហូតដល់បរហោឈាមគ្នាហើយកាត់ថាមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់ជាបរិសវងវែងចេះចោះជាដឹងរឿងហ្នឹងគឺលែងសុបញ្ជាក់យ៉ាងដូចនេះតាពិតពីដើមទីពីដើមទីគឺ Sheikh Sulaiman bin Abdul Wahhab អត់គ្រប់គ្រងនៅការដាក់វ៉ាររបស់ Sheikh Muhammad bin Abdul Wahhab នៅលើមេគីមួយចំនួនដូចជាតាហ្រីមការបះរាមទៅស៊ីរះកូបូតណាប៊ីតាហ្រីមគេហៅថាអតវ៉ាសុលអញ្ចឹងមសាឡាតាហារាមទៅស៊ីរះកូបូតយើងត្រូវមើលមសាឡានឹងឲ្យស៊ីជំរុញមិនមែនបះរាមមួយយករត់យើងទៅស៊ីរះមសាណាប៊ីហើយយើងចូលទៅមើលកូបូតណាប៊ីអានឹងហារាមទេបាទថាកុសយើងតាំងចិត្តនៀតដើម្បីទៅស៊ីរះកូបូតអានឹងនៅក្នុងអ៊ីស្លាមអត់បានទេនៅក្នុងមេគីអាលីសុនណាហើយនឹងមសាឡាមួយចំនួនទៀតដែលសេះសូឡៃម៉ានប៊ីនអាប់ឌុលវ៉ាហាប់គាត់អត់យល់ឃើញដោយសេះមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់អញ្ចឹងបានគាត់ខុសគ្នាក៏ប៉ុន្តែជាចុងក្រោយបន្ទាប់ពីនឹងមកគឺសេះសូឡៃម៉ានទៅជួបសេះមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់ផ្ទាល់ហើយសារភាពនៅអ្វីដែលសេះមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់នាំមកនោះគឺជាការពិតនាំមកគឺភ័ស្តុតាងជាក់ស្ដែងពីកូរ៉ាននិងសុណាហ៍ការពិតហើយក្រោយមកសេះសូឡៃម៉ានប៊ីនអាប់ឌុលវ៉ាហាប់នឹងឯងក៏កាន់តាមនៅអ្វីដែលមានគេដាក់វ៉ាររបស់សេះមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់រីឯគីតាប២ដែលទួនបងប្អូនខាងអាសាអ៊ីរ៉ោះគាត់តែងតែលើកឡើងអ្នកវាយប្រហារទៅលើសេះមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់គាត់តែងតែលើកឡើងជាគីតាបដែលចង់សរសេរដោយសេះសូឡៃម៉ានប៊ីនអាប់ឌុលវ៉ាហាប់បងគាត់ផ្ទាល់ដែលចង់ប្រឆាំងនឹងគាត់ហ្នឹងគឺគីតាហ្វសុលខីតាបហ្វីរ៉ាឌីអាឡាអ៊ីប្នីអាប់ឌុលវ៉ាហាប់និងគីតាបអសវ៉ាអ៊ីកុលអ៊ីឡាហ៊ីយ៉ាហ្វីរ៉ាឌីអាឡាលវ៉ាហាប៊ីយ៉ាហ្នឹងគឺអត់ត្រឹមត្រូវទេគីតាប២ហ្នឹងគឺឧឡាម៉ាក់ក្រោយពីហ្នឹងក្រោយពីពួកគាត់ហ្នឹងអត់មានឧឡាម៉ាក់ខាងសាឡាហ្នាមួយបញ្ជាក់ថាគីតាប២ហ្នឹងជារបស់ Sheikh Sulaiman ទេគ្រាន់តែយកឈ្មោះ Sheikh Sulaiman យកមកថាតែប៉ុណ្ណោះតាមពិត Sheikh Sulaiman អត់បានសរសេរគីតាប២ហ្នឹងទេហេព្រោះតាគឺមានច្រើនចង់បញ្ជាក់ក្នុងហ្នឹងព្រោះតាដែលច្បាស់បំផុតហ្នឹងគឺ Sheikh Sulaiman គឺគាត់ស្លាប់នៅឆ្នាំ1208ហិជ្រោះឃើញទេដល់ពេលអ៊ីតឡាឬក៏រហស្សនាមឈ្មោះ Wahhabi គឺក្រោយគឺអត់មាននៅសម័យ Sheikh Muhammad bin Abdul Wahhab ហើយក៏អត់ទាន់មានលើដែរនៅសម័យ Sheikh Sulaiman គឺចេញមកនៅបន្ទាប់ពីគេហៅថាទាហានរបស់ម៉ាស៊ីតដឹកនាំដោយ Ibrahim Pasha វាយលុកទីក្រុងមក្កាក៏កាន់កាប់នៅទីក្រុងមក្កានៅឆ្នាំ1229ហិជ្រោះបន្ទាប់ពី Sheikh Sulaiman ស្លាប់21ឆ្នាំអញ្ចឹងក្រោយពី Ibrahim Pasha កាន់កាប់ទីក្រុងមក្កានឹងហើយបានចាប់ដើមអ៊ីតឡាកាលីម៉ាវ៉ាហាប៊ីចាប់បានចាប់ដើមចេញពាក្យវ៉ាហាប៊ីហើយក្រោយមក Sheikh Ahmad Zaini Dahlan កើតនៅឆ្នាំ1232ក្រោយពីនឹង3-4ឆ្នាំអញ្ចឹងបានក្រោយពីនឹងទៅគឺពាក្យវ៉ាហាប៊ីនឹងត្រូវបានផ្សព្វផ្សាយត្រូវបានពេញនិយមប្រើប្រាស់នៅក្នុងការលាបពណ៌ទៅលើអ្នកដែលកាន់តាមមាគា Sheikh Muhammad bin Abdul Wahhab ហើយដូច្នេះហើយបើយើងមើលនៅក្នុងគីតាប2ហ្នឹង Fasl al-Khitab និងគីតាប As-Sawa'iq al-Ilahiyyah ដែលថាជាគីតាបរបស់ Sheikh Sulaiman bin Abdul Wahhab ហ្នឹងចឹងប្រើពាក្យវ៉ាហាប៊ីពេញមាត់ហើយមួយទៀតបើយើងក្លែកមើលផ្ោះតាងជាក់លាក់មួយទៀត Sheikh Sulaiman គាត់រួមឪពុកជាមួយនឹង Sheikh Muhammad ដែរគឺ Abdul Wahhab ហេតុបើសិនជាគាត់ចោទ Sheikh Muhammad ថា Abdul Wahhab ថា Wahhabi ចឹងបានន័យថាគាត់នេះស្បាស់ទៅកាន់ឪពុកគាត់គាត់ចោទប្រកាន់ទៅឪពុកទៅរកឪពុកគាត់ហើយឪពុកគាត់ជាអ្នកជាឧឡាម៉ាត្រឹមត្រូវម្នាក់នៅក្នុងមសាហំបាលីសេះសូឡៃម៉ានក៏ទទួលស្គាល់ឃើញទេចឹងមូលហេតុអីបានសេះសូឡៃម៉ានចង់ស្អប់ចង់ចោទប្រកាន់ទៅលើមូហាម៉ាត់ប៊ីនអាប់ឌុលវ៉ាហាប់ត្រូវថាមូហាម៉ាឌី
mình trâu thao Wahhabi thì pro Wahhabi chỉ chmô ở bộ ông bố quát thế chân quát mình ăn do chmô ở bộ quát nằm bây cho mình to tờ lơ phổ ôn quát bán thế chân cái này nó mua chết đáy thà kỳ tạp bì nâng mình mê chân kỳ tạp rồi bỏ xếp Sulaiman bên Abdul Wahhab lại thế chân lệnh mùi tiết biệt quan nâng ca tắc vị biệt quan nâng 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 xếp Muhammad bin Abdul Wahhab trâu bán xếp Ahmad Zaini Đà La nâng ưu là mạng bùi chùm nôn tiết chào can thôn thôn thà chê thà chôn ọt mê đưa xế nhỉ thông bóng phót cứ tìm mùi xếp Muhammad bin Abdul Wahhab quát kể hào ta tahrim tawassul mân oi tawassul nâng xô lì hiên mân oi bọc chọn xóm ít xóm nâng Allah ý nâng sta'an ta phá sta'im billah quát thà anh chẳng bên anh ai chọn xóm ít tóc xóm Allah mù lại bàn ta xóm bì kubur nè lò tóc xóm bì kubur sahabat xóm kubur bạp nâng cư bà ca sĩ rích bà ca ạc lâm trâu tê hai quát có tàu vai cập tích kubur mùi đàn miên nâu đợt ý ạ nâng chân sạch đường đại xa rương nâng tay con nó bởi dương cơ lê tàu mơ kỳ tạp giấy như đà lan tòa kỳ tạp đó tây tiết đã chọn bạc can tàu lơ Muhammad bin Abdul Wahhab thàn chê thàn chê thàn nó mẹ kia mô thamay nó mà sập thamay đấy cựa mẹ rưỡi em xế nhỉ mẹ Muhammad bin Abdul Wahhab pra ai thật phơ ở bờ ạ cọ pra ai kì hà ta ạc cổ lâm cứ mẹ chân nhỉ vụ quạt khăng xâm ba tàu lơ Muhammad bin Abdul Wahhab đòi xa tài rương mùi cột cư rương Muhammad bin Abdul Wahhab khoát kế âm pi tà vật xuất khoát kế âm pi ca xong pi cú bút khoát kế âm pi ca xong pi nà bí bê là nà bí sạc tổ hải tất phân nông dân án sạch đứa bị đạm đào chọn mình chân bởi dân cái lấy tâm kế hào thăm mục tì bày rút sheikh ấy còn chung một con đôi chì alfa rút Abdul Basit sheikh Abdul Basit đã chì mục tì Beirut ក្រោយ ពី សម័យ Sheikh Ahmad Zaini បន្តិច ហ្នឹង គឺ គាត់ សរសេរ គិតាប មួយ ដែរ ណា ពាក់ព័ន្ធ ទៅ នឹង Wahhabi យ៉ាង តា យ៉ាង ម៉េច អញ្ចឹង គាត់ សរសេរ ថា តា ពិត មា គេ ដែល Muhammad bin Abdul Wahhab នាំ មក គឺ ជា មា គេ ពិត និង មា គេ ត្រឹម ត្រូវ ក៏ ប៉ុន្តែ ដោយ សារ ពួក គេ តាសាដ្ដុត បន្តិច នៅ ក្នុង ការ រឿង ហុកុំ ផ្សេង ផ្សេង ដូច ជា បិដអះ ការ មួយ ចំនួន ហើយ នឹង តាហ្រីម បាហារ៉ាម បកា តាវ៉ាស៊ុល មួយ ចំនួន kayaknya anak ki mufti lubnan Syekh Abdul Basit Al Faruti do ji pecang lan chmuk do ta man chang chbah 100% tae kot ta le kita muay ban nige ampi baep nang hai muay tiet bontoap pi Syekh Muhammad bin Abdul Wahhab pel da kot nau Najd nau ke ha damban Dariyah damban Uyaina ai nang kraoy mo pel da ratthaiba robas Syekh robas Amir Muhammad bin Saud khlang khla kot ban sase sambot 2 3 3 4 សាតកាន់មេដឹកនាំមកកាសដែលសេះសៃនីដាហ្លានកំពុងអាហ្មាត់សៃនីដាហ្លានកំពុងតែធ្វើមុហ្វទីនឹងដើម្បីសុំទៅធ្វើហាជីក៏ប៉ុន្តែជាក់ស្ដែងសេះអាហ្មាត់សៃនីដាហ្លានប្រាប់ទៅមេដឹកនាំមកកាសគប់ឲ្យចូលក៏ប៉ុន្តែចុងបញ្ចប់គឺអាមៀនមកកាសគាត់អត់អស់ចិត្តទេគាត់ហាវគាត់ហាវតំណាងម្នាក់ពីរនាក់អ៊ូឡាម៉ារបស់សេះមូហាម៉ាត់បិនអ៊ុបដុលហាប់ដើម្បីមកសួរសិនថាអគីដារបស់អ្នកឯងដូចអ្វីដែលខ្ញុំឮមែនដែរទេពេលនោះសេះមូហាម៉ាត់បិណ្ឌអ៊ុបដុលហាប់ក៏បញ្ជូនសិស្សគាត់ម្នាក់ណាគាត់បញ្ជូនសិស្សគាត់ម្នាក់ដើម្បីទៅពញ្ញុលក៏ប៉ុន្តែចុងបញ្ចប់ពញ្ញុលយ៉ាងម៉េចក៏អត់យល់ដែរដោយសារសេះអាម៉ាត់សៃនីដាឡាននៅតែប្រកាន់គោលជំហរមួយថាក្រុមនេះជាក្រុមខូវ៉ារីតជាក្រុមតាក្វៀនហើយអ្វីដែលសំខាន់នោះគឺមេដឹកនាំមកកាសនឹងដោយលំបានលើឡាខាងដើមគាត់ខ្លាចបាត់បង់អំណាចដោយសារគាត់ដឹងថាមូហាម៉ាត់បិណ្ឌអ៊ុបដុលវ៉ាហាប់កំពុងតែសហការជាមួយនឹងអាមៀតមូហាម៉ាត់បិនសាអ៊ូតក្នុងការបង្កើតដៅឡាអារ៉ាប់នេះឯងអញ្ចឹងសាច់រឿងនឹងមិនអញ្ចឹងក៏តែមុហ្វទីមកកាសជាច្រើនទៀតដែលទទួលស្គាល់នូវអគីដាស់របស់មូហាម៉ាត់បិណ្ឌអ៊ុបដុលវ៉ាហាប់ក្រោយពីសេះសៃនីអាហ្មាត់សៃនីដាឡានស្លាប់ទៅណាដូចជាសេះមូហាម៉ាត់សាឡេះបិណ្ឌអ៊ីប្រាហ៊ីមមុហ្វទីសាហ្វីនៅទីក្រុងមកកាសដែរសេះមូហាម៉ាត់Al-Banani, Mufti Al-Malikiyah nanti kerong Makkah Sheikh Bashar Al-Hashim Syafi'i Sheikh Muhammad bin Ahmad Al-Maliki dan Sheikh Dati Cerangkit Satai Madhab Maliki, Madhab Syafi'i dan Sheikh Kru Thum-Thum nanti kerong Makkah nang, semai Sheikh Ahmad Zaini Dahlan dah tak, nuntuk Sheikh Ahmad Zaini Dahlan selap tau nang ke Sheikh Teng nang tentu sekolah nukah bantuk pi awai, bantuk pi Sheikh Muhammad bin Abdul Wahhab bantuk nanti kerong Makkah hai bantuk wa haji, hai bantuk chiều mình được quốc quát bằng hai nâu akidah rồi bỏ quạt toal tập rạp nhẹ từng nâng nên ở đây đây là trong phần khác vẹn con toàn nâng sầm nô thá ta ở đây là lực lao là xe Ahmad Zaini Dahlan tàu lơ Muhammad bin Abdul Wahhab bất rừng bất bất hạt vẹn con kỳ tạp của xe Sulaiman bin Muhammad bin Abdul Wahhab bất rừng bất dạ lập dòng phần khác tại phần này wassalam.